បាទប្រិមិត្តទស្សនិកជនបាទកាលនេះគឺណែនាំក្លឹបស្តង់ដារឲ្យបងស្គាល់តែម្ដងពីមុនមកគាត់តែប្រាប់ថាមានទីតាំងនៅកន្លែងណាកន្លែងណាឥឡូវគឺបង្ហាញអំពីសម្ភារៈដូចជាការបង្ខាត់របស់ក្លាករនៅក្លឹបនេះនិយាយចានគឺកូនសាររបស់លោកគ្រូលោកខាំគឺពេជ្រសុផាន់គឺគេឲ្យបង្ខាត់ពីតែម្ដងបាទនៃលោកគ្រូលោកខាំហើយណាគ្រូពេជ្រសុផាន់សម្ភារៈគេគឺមានគ្រប់គ្រាន់តែម្ដងបាទអត់ខ្វះទេនេះនៅក្នុងតែមួយផ្នែកទេបាទនៅមានខាងក្រៅទៀតបាទដូចជាសម្ភារៈនេះអីបាទគឺក្លឹបផ្សេងផ្សេងគឺអត់ទាន់មានទេគេគឺអត់ទីចង់មកក្លឹបអាជីពបាទគឺមានសម្រាប់ការវាយដៃវាយដៃនេះបងសាក់វិញគឺប៉ុនមនុស្សចាស់តែបងហើយសាក់រេងនិងសម្ភារៈផ្សេងផ្សេងដើម្បីហាត់ចុះកម្លាំងហើយជាមួយនឹងគ្រូមើលខាន់មកគ្រូបច្ចេកទេសទាំងក្លាករមកអត់ទាន់ផាស់ទេគឺក្លាករខ្លះខ្លះតែមកពីក្លឹបបាទលោកគ្រូមានបងសាក់គ្រប់គ្រាន់ហើយបងប្អូនអាចធ្វើដំណើរមកគឺផ្លូវឆ្កាដូហូស្តុកទៀនដៃនឹងមកមានស្តុកមួយទៀតបត់តាមកាតាំងតូតាល់នៅឆ្វេងដៃហើយបន្ទាប់មកមកដល់នឹងកាតាំងតេឡាមួយដែលគឺនៅទុំកាតាំងតេឡាមួយនេះតែប្រហែលចូលមកថាជា1គីឡូដល់ខ្លះគីឡូទេអាយុមើលសន្តរៈនឹងកន្លែងសំខាន់ទីតាំងហូតមកនេះមិននឹកតែម្ដងបាទសម្រាប់បៃមកភ្លេចបាទនេះសម្រាប់ហាត់យកកម្លាំងបាទជាស្អីគឺខាង MMA បាទគឺគេលីនឹងហាត់ហើយសំភារៈសិបកងពាក់ពោះដូចជារិញរិញមកចាស់តែម្ដងបាទអញ្ចឹងកំភៃថាអត់នេះក្លឹបហាត់ហើយខ្លាចតែអត់ទេមនុស្សហាត់ទេបច្ចុប្បន្ននេះហើយនេះលាក់ក៏មួយចំនួនកំពុងតែតាមពីតំអត់ដល់ចូលដល់ហាត់ពេញទេតាមពីតំសិនហើយមានខាងក្រៅទៀតបាទទីលានខាងក្រៅទៀតសត្វតបសាក់សាក់ធំធំបាទអូខេបងមានតែមកបងប្អូនអាចស៊ូបើឬក៏បងប្អូនចង់ហាត់អីអូអាចខមមិនស៊ូបានទេក៏តើមកខាងនេះខ្ញុំបាច់បានដែរមានតែកន្លែងស្នាក់នៅទៀតបាទកន្លែងស្នាក់នៅគឺនៅខាងជន់លើបាទជន់លើ
អូខេអរគុណចុចជួយ subscribe ហើយនិងជួយ share ទាំងអស់គ្នា